សុំអនុមោទនិសាធុនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោរតនតយស្សៈខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំ3នៃបត្រៃរតដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាខ្ពង់ខ្ពស់បំផុតនៅលើលោករោគាចេវន្តរាយាចៈឧបាណាចេឧបតវីពុទ្ធាតិអនុភាវេណដោយអានុភាពនៃកិរិយាតាំងបតនមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះក៏សូមការពារបញ្ជាបងនឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមានក្នុងសន្តានទឹកប្រតិបគុណម្ចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់លោកពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចង្រៃឧបទ្រពទាំងឡាយទាំងពួងនោះសូមបោវាជាចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅអេតោបរាំងតហមੰងទេសេសាមិទីតីអំពីការប្រពធ្វើបទនមស្ការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំប្រកាសរណាអាត្មានឹងលើកយកនៅព្រះធម៌ទេសនាដើម្បីសំដែងប្រគេនចៃជូនចំពោះប្រគុណម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនវេលាព្រឹកនេះគឺជាព្រឹកថ្ងៃសៅរ៍14កើតខែមករាឆ្នាំរកានុប្បស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី2ខែធ្នូឆ្នាំ2017វេលាអាកាសនេះគឺស្ថិតនៅនឹងភូមិព្រែកអណ្ដូងឃុំលើកដែកស្រុកកោះធំខេត្តកណ្ដាលដែលមានម្ចាស់ដើមទៀនប្រធានផ្ដាំបុណ្យទាយិការិនត្រូវជាភរិយានៃសពលោកលឹមមេងនិងភរិយាព្រមទាំងកូនអ្នកស្រីលឹមកឹមហេងនិងស្វាមីព្រមទាំងកូនអ្នកស្រីលឹមកឹមជ្រេងនិងស្វាមីព្រមទាំងកូនលោកលឹមលក្ខនិងភរិយាព្រមទាំងកូនលោកលឹមកឹមឆេងនិងភរិយាព្រមទាំងកូនអ្នកស្រីលឹមកឹមរងនិងស្វាមីព្រមទាំងកូនលោកលឹមគឹមហុងនិងភរិយាព្រមទាំងកូនលោកលឹមលាក់សំនិងភរិយាព្រមទាំងកូនអ្នកស្រីលឹមឈូវែងនិងស្វាមីព្រមទាំងកូនអ្នកទាំងអស់នេះមានសទ្ធាជ្រះថ្លាមូលមតិគ្នាជាឯកច្ឆន្ទប្រពន្ធផ្ដើមធ្វើពិធីបុណ្យគម្រប់ខួប7ថ្ងៃដើម្បីឧទ្ទិសកុសលជូនចំពោះឧបាសកប្រលឹមដែលបានទទួលមរណភាពកាលពីថ្ងៃអាទិត្យទី26ខែវិច្ឆិកាឆ្នាំ2017ក្នុងជន្មាយុ67ឆ្នាំ
ព្រឹកនេះក៏ម្ចាស់ដើមទៀនប្រធានផ្ដើមបុណ្យបានអរតនីនិមន្តអង្គអាត្មាភាពឲ្យជាធម្មកថាសំដែងធម៌ទេសនាចែកប្រគេនជូនជាធម្មទានសម្រាប់ញាតិញោមអ្នកស្ដាប់នៅទីនេះក៏ដូចជាសម្រាប់ពុទ្ធបរិស័ទដែលស្ដាប់តាមរលកធាតុអាកាសក្តីព្រឹកនេះគឺដែលយើងនិយាយទៅថាជាពេលដ៏សំគួរសម្រាប់ស្ដាប់នៅព្រះធម៌ណាមួយក៏និមន្តថាម៉ោង9បានទេដែលលោកអាចារ្យមកជាមួយអាត្មាគាត់ថាមកដល់ម៉ោងប្រមាណទេម៉ោងប៉ុណ្ណឹងបើមកមុនម៉ោងតាមពិតទៅចង់មកមុនម៉ោងណាញោមចង់មកដល់ម៉ោង8ទេហើយប្រយបើប៉ុណ្ណាវាអត់ណាមួយវាអត់ឡានណាមួយវាមានឡានវាអត់អ្នកបើកនេះវាអញ្ចឹងណាញោមហើយឡានហ្នឹងក៏ខ្ចីគេហើយដល់ហើយក៏មានតកង់ថាអត់មានឡានទៅឲ្យអាចារ្យជិះម៉ូតូដុកមកតាបើជិះមកវាមិនកើតសុខសប្បាយទេញោមលើកដៃនេះស្គាល់អាត្មាដែរឥឡូវសំលេងអត់ដូចមុនទេខុសមុនហើយកាលមុនមុនីប៉ាឡោជួនកាកដាតែឥឡូវនេះនិយាយតលពយលប្រាប់គេបានគេជឿសំលេងដូមុនសំបីអាក្រែអង្គុយទេហ្នឹងក៏អត់ដូចមុនដែរណាញោមដូទាំងអស់ព្រោះពេលភ្នែនអត់កើតតលអង្គុយអញ្ចឹងតាំងពីងើបពីអាពាតមកអានេះគេហៅថាងើបពីរស់ម្ដងទៀតណាញោមបើអើងើបពីងប់តើកូនសិស្សជួយប្រាប់ងើបពីងប់រស់ម្ដងទៀតក៏មិនថាមិនបានដើរទេឲ្យញាតិញោមស្ដាប់ចឹងទៀតទេបានតែសំលេងមុនហ្នឹងតែបានបុណ្យកុសលល្អញាតិញោមជួយគ្រប់កន្លែងឲ្យថ្លៃថ្នាំពេទ្យឲ្យថ្លៃពេទ្យទៅដល់ឯស្រុកថៃឯណោះញោមទៅវះទៅកាត់ពីរបីលើកមកបានរួចប៉ុណ្ណឹងឯងញោមក៏មិនថាខ្វិនតាអូកំបីប៉ាឡោខ្វិនបដោចោលទៅឡោចេះបានប៉ុណ្េះវិញអរគុណញោមញោមនៅស្រុកនឹងដឹងមានទេទៅអត់ទេប៉ុន្តែមានញោមច្រើនណាស់លោកគុណអើយកណាប្រកេនពរឲ្យជាយើងជាអាសាធូកយកទៅអាពរនឹងដឹងជាអត់ទេអោញោមខ្លះនៅក្រៅប្រទេសជាផ្ញើបច្ច័យឲ្យថ្លៃពេទ្យក៏មិនបានញាតញោមងាប់បាត់អីអញ្ចឹងបានន័យថាអាស្មារស់ដោយញាតញោមហើយបើងាប់ក៏ដោយសារញាតញោមដែររស់ដោយសារញាតញោមជួយហើយបើងាប់ញាតញោមអត់ជួយងាប់ឥឡូវរស់ហើយញោមរស់ហើយប៉ាឡៅវិញហើយញឹមខ្ជិបនេះអើយអ្នកប្រែងដូងអ្នកប្រែងដូងអើយណែប៉ាឡៅរស់វិញហើយអើតែវាអត់ដូចមុនណាញោមពេលកើតតលដាក់កៅអីចឹងឯងទេណាដាក់កៅអីគូតឡានទៅ
ប៉ុន្តែបានជិតជិតដែរទេណាមិនមែនបានឆ្ងាយឆ្ងាយទេបើត្រឹមកោះធំហ្នឹងសួរគេទៀតថាថ្ងៃទទួលហ្នឹងថាផ្លូវស្រួលអត់អេសាច់ចាក់បេតុងអាហ្នឹងទៅបាទលាក់វាឈឺជាកេះបើទៅមួយណាញោមហើយច្មោះវះច្មោះដូរសំលេងញោមស្ដាប់មើលមិនមែនប៉ាឡោដូចមុនណាឥឡូវប៉ាឡោកតាកាលមុនឡោឥឡូវឡោកឡោវាឡោកថិតដល់ប្រែទៅតលឹកកថាអញ្ចឹងឥឡូវវាឡោកអញ្ចឹងវះច្មោះទៅខូចសំលេងវះចកេះទៅខូចក្រែទេបានអរគុណអរគុណញោមញាតទាំងអស់មិនថាញោមនៅនេះទេញោមគ្រប់កន្លែងទូទាំងសកលលោកដែលបានជួយគិតគូរដល់លោកបើត្រឹមតែអាត្មាមិនរស់ទេថ្លៃណាស់ញោមមុខកបិតមកមុខកបិតមក $10,000ណាញោមថ្លៃណាស់ទៅមកមកទៅ17 18ដងហើយទៅម្ដងមិនក្រោមពី$3,000ទេញោមទៅមកប៉ុន្តែនៅតែអរគុណញាតញោមអត់ញាតញោមងាប់បាត់ហើយបានមិនងាប់ក៏ខ្វិនដែរបើកណ្ដឹងដើមមានកើតណាជើងនឹងទៅទៅប៉ះមិនបានអីមិនបានបើឥឡូវហួសវិញហើយមានអីនេះក្កើភើដូចក្កើផៅហ្មងណាញោមណោះណាញោមណោះហើយឲ្យតែអាចចិត្តចិត្តអញ្ចឹងហ៎ផ្លូវស្រួលអញ្ចឹងហ៎ឲ្យតែអាត្មាតនេមកបានទាំងអស់ព្រោះការមកជួបយាតញោមការទេសនាឲ្យញោមស្ដាប់គឺជារឿងសុបាយបើអាត្មាជួបញោមអញ្ចឹងអាត្មាសប្បាយមិនចាំបាច់ទៅជួបឲ្យលុយបានសប្បាយអត់ទេជួបញោមញោមអញ្ញឹមដាក់ខ្លះមុខកញ្ញូវអញ្ចឹងខ្លះហ៊ីខ្លះមុខមីខ្លះជារឿងសប្បាយបើអាត្មាព្រោះកាលមុនវាទម្លាប់អារឿងដើរទេហើយដល់នៅមកកន្លែងជិត2ឆ្នាំហើយសឹងទៅលើក្រែងើបពីលើក្រែមកឆានឆានឲ្យសឹងចកេះវាអង្គុយបានណាញោមតែឥឡូវនេះបានដើរប៉ុណ្ណេះរួចប៉ុណ្ណេះជួបញោមញោមគឺជារឿងសប្បាយបោះអាត្មាអញ្ចឹងញោមក៏សប្បាយដែរញោមណាសប្បាយទេសប្បាយអងសុខអងសួងបានស្ដាប់លោកទេមានសទ្ធាជ្រះថ្លាមែនអងអើបើមែនបានអីជាបន្ទល់ចុះសាធុកអូអញ្ចឹងដំងទៅឥឡូវប៉ុននេះប៉ុន7ថ្ងៃញោម7ថ្ងៃជូនឧបាសកប្រាក់លឹមហើយស្លាប់អាយុតើបតែ67ចាត់ទុកថាជាសំណាងមួយដែរដែលស្លាប់វ័យដល់67ក្រាន់បើជាងអ្នកខ្លះស្លាប់វ័យត្រឹមតែ40 30 20 20ជាង50ជាងប៉ុន្តែបើចាត់ទុកជាសំណាងក៏មិនដល់ញោមញោមនៅរស់នឹងដែរមែនមែនញោមព្រោះអ្នកស្លាប់លែងសំណាងហើយឈប់សំណាងហើយហេតុអីបានអាត្មាតអ្នកស្លាប់លែងសំណាងព្រោះអ្នកស្លាប់អស់កតបកិច្ចបុណ្យហើយនឹងបាបលែងបានធ្វើចប់ហើយអស់សំណាងហើយណាញោមណោះអស់ហើយចន្ទនាអ្នកសំណាងអ្នកនៅរស់ហ្នឹងកូនកូនហ្នឹងញោមញោមហ្នឹងសសអ្នកសំណាងសំណាងនៅរស់ហេតុអីបានថ្មតែសំណាងព្រោះនៅមានពេលបំពេញបុណ្យបន្តទៀតណាញោម
ញោមអើយនេះស្រុកនឹងឆ្លើយអត់សូវលឺដោយពួកអ្នកស្រុកនោះហើយបន្តិចទៀតលឺហើយនេះគ្រាន់តែមកស្តារសិននេះលើម្ដងទៀតញោមអើយណែឃើញចាប់ដើមលឺបដើបដើដែលថ្មថាសំនាងសំនាងត្រង់ណាមើលញោមត្រូវឆ្លើយមើលសំនាងត្រង់ណាសំនាងត្រង់នៅរស់សំនាងត្រូវមានពេលបានធ្វើបន់បន្ថែមបើដាច់ត្រឹម67ដូចតលឹមចប់ហើយធ្វើអីបន្ថែមឥឡូវមានអីបន្ថែមញោមអស់ហើយនឹងមានអីបន្ថែមតែបើដូចញោមសំនាងដូចអាថ្មសំនាងអាត្មាថាអស់សំណាងអីតាកាលចូលកាលទៅឈឺហ្នឹងគេប្រាប់ថាអ្នកអាចជំងឺហ្នឹងបើវះវិហេងសួយអាវះពីរដងចេះហេងសួយដើរលែរួចមកនៅមកកន្លែងមកអាត្មាដាក់ចប់អស់សំណាងប៉ិនឥឡូវនេះអាត្មាសំណាងវិញសំណាងទេឲ្យញោមស្ដាប់បានទោះបីមិនសំលេងដូចកាលមុនក៏អាត្មានៅតែធោះអាត្មាបានអត់ចេះភ្លេចទេញោមភ្លេចដែរភ្លេចដុំដុំបានបើរឿងទេហើយទេរាល់ថ្ងៃអត់ភ្លេចទេញោមចាត់ទុកថាជាមហាសំណាងហេតុអីព្រោះយើងអត់ទាន់ស្លាប់ណាញោមដ៏អត់ទាន់ស្លាប់ចឹងនៅមានពេលណាស់មានពេលត្រូវបន្តបន់ទៀតបើមិនមែនអស់កតបកិច្ចត្រឹមដល់ទេថ្មយល់ញោមខ្លះគាត់ដំណាលប្រាប់អាត្មាញោមខ្លះក៏ទូរស័ព្ទមកត្អូញប្រាប់អាត្មាថាចង់ណាស់បនចង់ណាស់ប៉ុន្តែកូនចៅវាក្រធ្វើម៉េចដូចកូនណោះវាក្រអាយុលតាញោមខ្លះចង់ណាស់ប៉ុន្តែវាក្រធ្វើម៉េចកូនបើពឹងបាននេះមិនមែនម៉ែនិយាយទាំងអស់ទេណាកូនខ្លះចិញ្ចឹមចង់ដាច់ខ្យល់រត់តែពេលដេកមិនបានយំក៏យំឈឺក៏ឈឺបង្ហិនលុយក៏បង្ហិនការហើយឲ្យគេមិនទាំងស្ដីរយើងក៏តែមានស្ដីហើយគេមិនស្ដាប់យើងក៏តែមានគេមិនខ្វល់ពីយើងក៏មិនមាននេះមានញោមខ្លះជាម្ដាយឪពុកមួយចំនួនមិននិយាយនៅប្រេងដូងនឹងទេនិយាយមួយចំនួនហើយដល់ហើយគាត់មានវិបដិសេរីគាត់សួរថាចោះបើចង់ធ្វើបន់ធ្វើអ្មេចក្រក៏ក្រពឹងកូនអត់បានមកតែស្រួលឯងញោមញោមអើយមើលដល់ម៉េះអត់បានមើលម៉េះបសិតតែក្មេងៗទាំងអស់នេះតើហើយយ៉ាឡៃមើលម៉េះហេះសើយាយចឹងបានអាត្មាតស្រួលឯងបនអត់ចាំបាច់អស់លុយច្រើនទេយើងកុំលឺបននេះចេះតែចេះខ្លាចបនណាញោមលឺហ៎ຕ້ອງກົມລືບ່ອນຄຫຼາດເອອັນຈອງຖືບ່ອນແດ່ປະວັດຕະອັກຣອນັ້ນຕະມອງຊິວິເສດອັກຣອນົງົມເມມຊຸມນົວພົດພົດອາເຮືອງຈະແປະລຸຍຕະນີກີຕິດຫມອງໃຫ້ຮໍກະອະສອງເຄໃຫ້ບານລຸຍນາຖືບ່ອນກົມຄຫຼາດອາເຮືອງນັ້ນມີນປະມານອາດຖືບານຖືឲ្យປະມານຍານຍົມໄດ້ລືຄ mai ເຈງໃຫຍ່ເດກໍຖ້າឲ្យຖືຈັງກຣານឲ្យປະມານອີ່ប្រមាណអីធ្វើចង្ក្រានឲ្យប្រមាណឆ្នាំងឃើញទេហើយបើសិនតែឆ្នាំងតូចឯងចង្ក្រានធំទៅមិនរួចដាក់អាម៉េចហើយចាំបើឆ្នាំងតូចឆ្នាំងធំឯងចង្ក្រានតូចដាក់អាម៉េចឆ្អិនស្ងោរអំសំក៏អត់ឆ្អិនដែរតើ
អបបបបៀក៏អត់ឆ្អិនដែរអញ្ចឹងអាធ្វើជើងក្រាននេះវាតាល់តែប្រមាណឆ្នាំងឆ្នាំងយើងមើលឆ្នាំងឆ្នាំងណាវាសំដាក់ចក្រាននឹងដូចគ្នាធ្វើបន់ឲ្យប្រមាណលុយបើមានបន្តិចទេកុំចង់ពេកកុំចង់អាខ្លាំងណាញោមចង់អាត្រឹមបន្តិចហ្នឹងទៅចាស់ចាស់និយាយមួយទៀតព្រោះគាត់ថាបើឃើញតម្រៃជុះកុំជុះតាមតម្រៃប្រាប់លើនេះញោមប្រែងដងដឹងអីទេមុខរៀងជូជូមដឹងកើតទុករឿងអីណាមានរឿងអីញោមអីអត់អីហ្នឹងហើយអាញឹមញោមតាមវិជាសាស្ត្រគេថាមួយថ្ងៃសល់បានដល់50ស្ញេញអាយុវែងនោះចេះសើចទៅញោមបើឃើញតម្រៃជុះកុំជុះតាមតម្រៃហេតុអីខ្ញុំយល់ពាក្យហ្នឹងដែរហេតុអីហេតុអីមើលឆ្លើយមើលហេតុអីអ្ហ៎បើមួយទៀតគេហៅថាដៃខ្លីកុំស្រវាអោភ្នំហ្នឹងហើយញោមសិនតែជារឿងមួយដែលត្រូវគិតណាធ្វើអីបានធ្វើបើធ្វើមិនបានកុំធ្វើធ្វើបន់ចឹងដែរបើយើងមានតែ 20,000 ទេបើលឺគេថាប្រកាសបានដល់ 30,000 យើងកុំបាច់ទៅខ្វល់មួយគេ 20,000 បើអាចធ្វើទៅរួចបានដល់1,000ធ្វើតែ1,000ទៅលឺដែរញោមឮដែរបើអាចទៅរួចតែ1,000ធ្វើតែ1,000ទៅហើយបើថា1,000ទៅរួចទេបានតែ500ធ្វើតែ500ទៅកុំខ្វល់ដូចគេខ្វល់វាអត់ប្រយោជន៍ណាញោមអាត្មាជួបច្រើនណាស់ថ្មីត្បិតតែអាត្មាអាយុតិចជាងញោមស្មើនឹងចៅញោមស្មើនឹងកូនញោមប៉ុន្តែបើនិយាយរឿងដើរទេអាត្មាដើរទេច្រើនជាងញោមវិញអញ្ចឹងអាត្មាជួបច្រើនណាស់ក្រអត់ទាំងមានអីគេសុខចិត្តទៅពេលហ្នឹងទៅអាខ្ជិលលុយគេដើម្បីមកជួលបន់ដើម្បីឲ្យគេដឹងតែឯងគ្រាន់តែអាហ្នឹងអត់ផេះទេនឹងគេហៅឃើញតម្រៃជុះមកជុះតាមតម្រៃហើយអត់ផេះទេបនវាមិនមែនកើតតជួលលុយច្រើនទេ